នៅថ្ងៃទី14តុលាឆ្នាំ1962យន្តហោះស៊ើបការរបស់សហរដ្ឋអាមេរិកបានហោះកាត់ពីលើប្រទេសគីបាហើយរូបថតដែលគេថតបានពីគីបានោះនឹងធ្វើឲ្យពិភពលោកត្រូវប្រឈមមុខនឹងមាត់ជ្រោះនៃសង្គ្រាមនុយក្លេអ៊ែរកាលពីប្រមាណខែមុនគឺនៅខែឧសភាសហភាពសូវៀតដោយមានការព្រមព្រៀងពីសំណាក់ Fidel Castro បានរៀបចំដំឡើងមីស៊ីលជាច្រើនដើមដោយបំពាក់ទៅដោយក្បាលគ្រាប់នុយក្លេអ៊ែរនៅក្នុងទឹកដីគីបាការដំឡើងមីស៊ីលនុយក្លេអ៊ែរនេះត្រូវបានធ្វើឡើងនៅក្នុងគោលដៅធំធំពីរទី1គឺដើម្បីកម្ចាត់សហរដ្ឋអាមេរិកកុំឲ្យចូលឈ្លានពានគីបាក្រោយពីអាមេរិកធ្លាប់បានចូលឈ្លានពានម្ដងរួមមកហើយកាលពីខែមេសាឆ្នាំ1961កន្លងទៅក៏ប៉ុន្តែត្រូវទទួលបរាជ័យគោលដៅសំខាន់ទី2គឺដើម្បីឆ្លើយតបទៅនឹងយុទ្ធសាស្ត្រនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកដែលបានដាក់ពង្រីកមីស៊ីលនុយក្លេអ៊ែរជាច្រើនដើមនៅអឺរ៉ុបខាងលិចជាពិសេសគឺនៅក្នុងប្រទេសទូគីដែលជាប្រទេសមានព្រំដែនជាប់នឹងសហភាពសូវៀតនៅថ្ងៃទី16ខែតុលាឆ្នាំ1962រូបថតមីស៊ីលនុយក្លេអ៊ែរដែលយន្តហោះស៊ើបការសម្ងាត់របស់អាមេរិកថតបាននៅគីបាត្រូវបានបញ្ជូនទៅដល់សេតាវីមានហើយគ្រាន់តែបានទទួលដំណឹងនេះភ្លាមលោកប្រធានាធិបតីអាមេរិក John Kennedy ក៏បានកោះប្រជុំមន្ត្រីចំណិតជាបន្ទាន់ដើម្បីពិភាក្សាគ្នាអំពីវិធានការតបតទៅនឹងការដំឡើងមីស៊ីលសូវៀតនៅគីបានេះសម្រាប់រដ្ឋការរបស់លោក John Kennedy មីស៊ីលនុយក្លេអ៊ែរសូវៀតនៅលើទឹកដីគីបាដែលស្ថិតនៅចម្ងាយតែប្រមាណជាង100គីឡូម៉ែត្រពីទឹកដីអាមេរិកវាគឺជាការគំរាមកំហែងដ៏ធំបំផុតដល់សន្តិសុខជាតិអាមេរិកដែលជារឿងមួយមិនអាចទទួលយកបានជាដាច់ខាតដូច្នេះអាមេរិកចាំបាច់ត្រូវតែប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីធ្វើយ៉ាងណាកម្ចាត់មីស៊ីលនុយក្លេអ៊ែរសូវៀតឲ្យចេញពីគីបាជំរឹះជាច្រើនត្រូវបានមេតបអាមេរិកដាក់ជូនលោកប្រធានាធិបតី John Kennedy ធ្វើការសម្រេចនៅក្នុងនោះក៏រួមមានផងដែរការបើកការវាយប្រហារតាមផ្លូវអាកាសទៅលើទីតាំងមីស៊ីលនឹងការវិលុកចូលឈ្លានពានគីបាដោយពេញទំហឹងក៏ប៉ុន្តែនៅទីបំផុតលោកប្រធានាធិបតី John Kennedy ដែលចង់បញ្ជិះសង្គ្រាមនុយក្លេអ៊ែរជាមួយនឹងសហភាពសូវៀតក៏បានសម្រេចជ្រើសរើសវិធានការតបតជាដំណាក់កាលដោយចាប់ផ្ដើមដំបូងពីការឡំព័ទ្ធឆ្នេរសមុទ្រគីបាដើម្បីទប់ស្កាត់កុំឲ្យសូវៀតដឹកជញ្ជូនមីស៊ីលនុយក្លេអ៊ែរបន្ថែមទៀតចូលទៅក្នុងប្រទេសគីបាហើយជំហានបន្តមកទៀតលោក Kennedy គ្រោងនឹងដាក់អសន្នវិធឲ្យសូវៀតដកមីស៊ីលទាំងអស់ចេញពីប្រទេសគីបាទៅវិញក្នុងពេលជាមួយគ្នានោះលោក Kennedy ក៏បានដាក់បញ្ជាផងដែរឲ្យមេតបអាមេរិកបន្តរៀបចំផែនការវាយប្រហារលើទីតាំងមីស៊ីលនិងផែនការវាយលុកចូលឈ្លានពានគីបាដើម្បីបំរុងទុកជាជំរើសចុងក្រោយនៅថ្ងៃទី22តុលាលោកប្រធានាធិបតីអាមេរិកបានធ្វើសេចក្តីថ្លែងការណ៍តាមទូរទស្សន៍ដើម្បីប្រាប់ដល់ពលរដ្ឋអាមេរិកទាំងអស់ឲ្យដឹងអំពីវត្តមានមីស៊ីលនុយក្លេអ៊ែរសូវៀតនៅគីបានិងប្រកាសជាសាធារណៈអំពីវិធានការរបស់អាមេរិកក្នុងការដាក់ពង្រីកនាវាចម្បាំងឡំព័ទ្ធជុំវិញកោះគីបានៅក្នុងពេលជាមួយគ្នានេះលោកប្រធានាធិបតីអាមេរិកក៏បានសង្កត់ធ្ងន់ផងដែរថាលោកត្រៀមខ្លួននឹងប្រើកម្លាំងទ័ពប្រសិនបើចាំបាច់ដើម្បីកម្ចាត់មីស៊ីលនុយក្លេអ៊ែរសូវៀតឲ្យចេញពីគីបាការប្រជុំមកដាក់គ្នារវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតបានកើនឡើងដល់កម្រិតកំពូលនៅថ្ងៃទី24តុលានៅពេលដែលនាវាចម្បាំងសូវៀតជាច្រើនគ្រឿងបានបើកទៅជិតដល់គីបាហើយលោកនីកេតាគ្រូឆេវមេដឹកនាំសូវៀតបានផ្ញើ Telegram មួយច្បាប់ទៅលោក John Kennedy ដោយព្រមមានទុកជាមុនថាសម្រាប់សូវៀត
សូវៀតចាត់ទុកថាការឡោមព័ទ្ធឆ្នេរសមុទ្រគីបាដោយនាវាចម្បាំងអាមេរិកថាគឺជាអំពើឈ្លានពានហើយថានាវាចម្បាំងរបស់សូវៀតនឹងបាក់ទំនាយខ្សែទ្រីបអាមេរិកដើម្បីចូលទៅប្រទេសគីបាមួយថ្ងៃក្រោយមកទៀតនៅថ្ងៃទី25តុល្លារសហរដ្ឋអាមេរិកបានស្នើឲ្យកោះប្រជុំអន្តរជាតិក្រុមប្រឹក្សាសន្តិសុខដើម្បីជជែកអំពីវិបត្តិវិស៊ីនៅគីបានេះនៅក្នុងពេលជាមួយគ្នាលោក John Kennedy បានចេញបញ្ជាដាក់កងកម្លាំងនុយក្លេអ៊ែរអាមេរិកទាំងអស់ឲ្យស្ថិតនៅក្នុងស្ថានភាពប្រុងជើងការខ្ពស់បំផុតលំដាប់ទី2ពោលគឺតែមួយកម្រិតទៀតប៉ុណ្ណោះមុនការផ្ទុះសង្គ្រាមនុយក្លេអ៊ែរនៅពេលនោះយន្តហោះទម្លាក់គ្រាប់បែកធុន B-52 ជាច្រើនគ្រឿងបំពាក់ទៅដោយគ្រាប់បែកនុយក្លេអ៊ែរត្រូវបានអាមេរិកបញ្ជូនឲ្យទៅហោះក្រវ៉ែលក្បែរដែនអាកាសរបស់សហភាពសូវៀតចំណែកឯមីស៊ីលអន្តរទ្វីបចំនួន145ដើមដែលបំពាក់ទៅដោយក្បាលគ្រាប់នុយក្លេអ៊ែរក៏ត្រូវបានគេត្រៀមជាស្រេចផងដែររងចាំតែបាត់បញ្ជាដើម្បីបាញ់សម្ដៅទៅកាន់ទីតាំងសំខាន់សំខាន់នៅក្នុងទឹកដីសូវៀតនៅក្នុងប្រវត្តិសាស្ត្រមានតែនៅក្នុងអំឡុងវិបត្តិមីស៊ីលគីបានេះមួយទេដែលអាមេរិកដាក់កងកម្លាំងនុយក្លេអ៊ែររបស់ខ្លួនឲ្យស្ថិតនៅក្នុងសភាពប្រុងជើងការខ្ពស់លំដាប់ទី2បែបនេះហើយពេញនៅក្នុងសង្គ្រាមត្រជាក់តែមូលក៏មានតែវិបត្តិមីស៊ីលគីបានេះមួយដែរដែលការប្រជុំមកដាក់គ្នាខាងផ្នែកយោធារវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតបានកើនឡើងទៅដល់កម្រិតមួយខ្ពស់បំផុតស្ទើរតែត្រូវផ្ទុះទៅជាសង្គ្រាមនុយក្លេអ៊ែរទាំងប្រជាជនអាមេរិកទាំងប្រជាជននៅតាមបណ្ដាប្រទេសជាច្រើនផ្សេងទៀតនៅទូទាំងពិភពលោកសុទ្ធតែនាំគ្នាទន្ទឹងរង់ចាំមើលដោយក្តីបារម្ភថាប្រសិនបើនាវាចម្បាំងសូវៀតពិតជាបើកទម្លាយខ្សែត្រៀមអាមេរិកចូលទៅគីបាពិតមែននោះសង្គ្រាមអាចនឹងត្រូវផ្ទុះឡើងហើយសង្គ្រាមរវាងមហាអំណាចនុយក្លេអ៊ែរទាំងពីរនេះប្រកបជានឹងធ្វើឲ្យពិភពលោកទាំងមូលត្រូវជួបនឹងគ្រោះមហន្តរាយពិបាកនឹងពលនីបានជាមិនខានក៏ប៉ុន្តែនៅទីបំផុតទៅនាវាចម្បាំងរបស់សូវៀតបានឈប់មុនពេលទៅដល់ខ្សែត្រៀមនៃនាវាចម្បាំងរបស់សហរដ្ឋអាមេរិកការប្រជុំមុខដាក់គ្នាខាងផ្នែកយោធារវាងអាមេរិកនិងសូវៀតនៅតែបន្តកើតមានក៏ប៉ុន្តែនៅពីខាងក្រោយឆាកគូបដិបក្ខទាំងពីរបានចាប់ផ្ដើមធ្វើការចរចាគ្នាដោយសម្ងាត់ដើម្បីធ្វើយ៉ាងណាស្វែងរកដំណោះស្រាយបញ្ជាសង្គ្រាមដោយមិនឲ្យភាគីណាមួយត្រូវបាក់មុខជាសាធារណៈនៅថ្ងៃទី27ខែតុលាលោក John Kennedy និងលោក Nikita Khrushchev បានព្រមព្រៀងគ្នាបញ្ចប់វិបត្តិដោយសហភាពសូវៀតសុខចិត្តដកមីស៊ីលចេញពីគីបាទាំងអស់ចំណែកឯសហរដ្ឋអាមេរិកវិញសកាត់ដកមីស៊ីលនុយក្លេអ៊ែរចេញពីប្រទេសទូគីព្រមទាំងសន្យាថាអាមេរិកនឹងមិនចូលឈ្លានពានគីបាលើទីបំផុតវិបត្តិមីស៊ីលគីបាដែលមានរយៈពេល13ថ្ងៃក៏ត្រូវបិទបញ្ចប់ហើយសង្គ្រាមនុយក្លេអ៊ែររវាងមហាអំណាចទាំងពីរក៏ត្រូវគេបញ្ជាបានក៏ប៉ុន្តែគ្រោះថ្នាក់នៃសង្គ្រាមនុយក្លេអ៊ែរដែលបង្កឡើងនៅក្នុងវិបត្តិនេះបានជំរុញឲ្យសហរដ្ឋអាមេរិកនិងសហភាពសូវៀតសម្រេចបង្កើតបណ្ដាញទំនាក់ទំនងពិសេសមួយដែលគេច្រើនតែហៅថាទូរស័ព្ទក្រហមតភ្ជាប់រវាងទីក្រុង Washington និងទីក្រុង Moscow ដើម្បីឲ្យមេដឹកនាំប្រទេសទាំងពីរអាចជជែកពិភាក្សាគ្នាដោយផ្ទាល់នៅក្នុងពេលមានការប្រជុំមុខដាក់គ្នាដូចជាក្នុងវិបត្តិមីស៊ីលគីបានេះទៀតដើម្បីធ្វើយ៉ាងណាបញ្ជាកុំឲ្យការប្រជុំមុខដាក់គ្នានេះរៀបដាល់ទៅជាសង្គ្រាមទ្រង់ទ្រាយធំ។